ចា សូមជម្រាបសួរបងប្អូន ចា ថ្ងៃនេះមួយជួបជាមួយនឹងការក្រងផ្កាទៀតហើយ ចា តែថ្ងៃនេះដែរគឺផ្កាម្លិះគឺរចនាដោយផ្កាម្លិះសុទ្ធ ចា ចាឥឡូវនេះយើងមកមើលពីការក្រងផ្កាម្លិះ ចាដោយកម្រងផ្កាម្លិះថ្ងៃនេះគឺនៅខ្ញុំយកទំហំវាពីចំនួន2ម្ជុលដែរ ចា ចាពេលនេះកម្រងរបស់នេះខ្ញុំក៏បានធ្វើរួចហើយឥឡូវនេះយើងមកមើលពីការធ្វើកភួងម្ដង ចាផ្កាមួយម៉ូតនេះគឺហៅកភួងក៏បានហៅភួងសក់ក៏បានដែរ ចាសម្រាប់យកមកភ្ជាប់ជាមួយនឹងកម្រងផ្កាម្លិះយើង ចា ចាបន្ទាប់ពីកភួងរួចយើងបែរមកមើលពីធ្វើរំយោលម្ដង ចាហើយសម្រាប់រំយោលនេះគឺធ្វើពីផ្កាម្លិះដែរ ចាហើយរំយោលមានចំនួន18ខ្សែ ចាដែលនេះខ្ញុំយកមកភ្ជាប់ជាមួយនឹងកម្រងផ្កាម្លិះដូចគ្នា ចា ចា
ចាបន្ទាប់ពីរំយោលខ្ញុំដាក់8ខ្សែបានរួចរាល់ក៏យកមកសោកជាមួយនឹងកភួងនេះចាសម្រាប់យើងយកទៅភ្ជាប់ជាមួយនឹងកម្រងផ្កាចាឥឡូវនេះខ្ញុំចាប់ផ្ដើមភ្ជាប់ហើយចាតែមុនដំបូងនេះគឺនេះខ្ញុំយកកភួងមកភ្ជាប់មួយពីលើមួយសិនចាចាហើយបន្ទាប់ពីភ្ជាប់រួចគឺនេះខ្ញុំយករំយោលផ្កាដែលភ្ជាប់ជាមួយកភួងចាយកមកចងជាមួយគ្នាចាចាហើយនេះគឺជាភួងសក់ដែលនេះខ្ញុំយករំយោលមកចងជាមួយចារំយោលមានចំនួន5ខ្សែដែរចាហើយនេះខ្ញុំយកមកចងដើម្បីយកមកចងភ្ជាប់ពីលើកម្រងផ្កាធ្វើជាម៉ូដចាចាកម្រងផ្ការបស់ខ្ញុំគឺបានរួចរាល់ហើយចាសូមអរគុណបងប្អូនចាដែលការតាមដានទស្សនាចាសូមជួយចុច follow ម្នាក់មួយផងដើម្បីតាមដានម៉ូដផ្កានៅវីដេអូក្រោយៗទៀតចាសូមអរគុណ